បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះគឺខ្ញុំនៅទីតាំងទឹកដីខាត់កំពង់ឆ្នាំងបាទនៅភូមិទួលកលាញ់បងប្អូនបាទគឺថតកាត់សក់បងប្អូនអូនពេជ្របាទនេះចឹងបងប្អូនគឺផ្លេចទស្សនាអស់គ្នាចឹងថ្ងៃនេះគឺយើងលើកយកម៉ូតសក់ប្រភេទក្មេងៗម្ដងបងប្អូនបាទគឺខ្ញុំបានថតបងប្អូនពេជ្របាន3វីដេអូដែរគឺខ្ញុំបានផុសមុនចឹងបងប្អូនខ្លះក៏បានឃើញហើយវីដេអូគាត់បងប្អូនហ្នឹងហើយចឹងយើងដំបូងគឺយើងបាញ់ទឹកបងប្អូនយើងបាញ់ទឹកហ្នឹងគឺដើម្បីកុំឲ្យវាហុយបងប្អូនហើយក៏យើងសិតមានរបៀបមកគឺយើងងាយស្រួលកាត់ហើយក៏យើងបែងចែកសក់ឲ្យបានមានរបៀបចឹងមកយើងស្រួលមើលបងប្អូនបាទដើម្បីឲ្យសងខាងហ្នឹងវាស្មើគ្នាណាពេលដែលយើងបែងចែកសក់ចេះហើយការដែលរបៀបមើលគឺយើងមើលក្នុងកញ្ចក់បងប្អូនបាទអញ្ចឹងគឺឃើញតម្រងស្មើមិនស្មើគឺយើងមើលបានច្បាស់ជាងដែលយើងមើលគៀបងប្អូនបាទអញ្ចឹងយើងមើលបើមិនយើងមើលកញ្ចក់ទេក៏យើងដកថយតិចមកក៏យើងមើលអញ្ចឹងបងប្អូនហ្នឹងហើយបងប្អូនបាទនេះគឺបងប្អូនពេជ្រគាត់អត់ប្រើពុំទេគឺគាត់មូលមកក្រោយដែលថាថាកលាស់ 1.5 ហ្នឹងបងប្អូនបាទអញ្ចឹងគឺគាត់រុញបហាមុខមកហើយបន្ទាប់មកគឺគាត់ចិត្តស្និទ្ធតែម្ដងអញ្ចឹងធ្វើបែបនេះក៏ងាយលឿនបងប្អូនបាទប៉ុន្តែសំខាន់បងប្អូនត្រូវតែពូកែស្និទ្ធតែបងប្អូនបាទហ្នឹងហើយហើយបន្ទាប់ពីគាត់ចិត្តស្និទ្ធហើយបងប្អូនគឺគាត់កោសលលោះបងប្អូនឃើញគាត់លលោះកោដៃទំនងមែនតែនបាទគឺគាត់រុញបហាលលោះយូអាណានដែលសមោវានៅដប់ខ្មៅក្រាស់អញ្ចឹងបងប្អូនហ្នឹងហើយហើយក៏យើងព្យាមមើលព្យាយាមមើលបាទសំទោសគឺយើងមើលយើងធ្វើអញ្ចឹងមកបងប្អូនបាទហ្នឹងតាមវីដេអូនេះបងប្អូនងាយងាយហើយលឿនក្បាច់នេះបងប្អូនអញ្ចឹងរបៀបកាន់ស្និទ្ធគឺកាន់របៀបគាត់ក៏បានបាទហើយរបៀបកាន់ស្និទ្ធក៏មានច្រើនផ្សេងផ្សេងដែរអញ្ចឹងបងប្អូនធ្លាប់រៀនពីគ្រូរបស់យើងរៀនបែបណាបើយើងគិតថាស្រួលបែបហ្នឹងក៏យើងកាន់ទៅបងប្អូនគឺរបៀបកាត់សក់នេះគឺវាមានច្រើនបងប្អូនបាទប៉ុន្តែសក់ចេញមកគឺវាមិនសូវជាខុសគ្នាទេស្ដៀងទៅគ្នាទេវាតែប៉ុណ្្នឹងបងប្អូនវាមិនសូវជាលឹះគ្នាអីម៉ានទេហ្នឹងហើយគឺគាត់ធ្វើដដែលបងប្អូនគឺគាត់ធ្វើដេញពីខាងមុខនេះមកជុំបងប្អូនបាទហ្នឹងហើយដេញមកជុំចឹងមកគឺគាត់ធ្វើម្ដងមួយចំហៀងដេញទៅរហូតចឹងបងប្អូនគឺលឿនបងប្អូនឃើញហើយប្រភេទចង់ហាយមួយចំហៀងហើយបងប្អូនបាទគឺគាត់រុញអត់ពាក់ពុំទេគាត់រុញបហាចឹងហើយមកពេលនៅសល់ខាងលើគឺគាត់ចិត្តស្និតបាទហើយនឹងសមោលខាងក្រោមក៏គាត់លលោះយកសមោលហើយក៏គាត់មូលម៉ូទ័រនឹងទៅមុខ0ឲ្យវាអស់ចឹងណាបងប្អូនហើយក៏កន្លែងខ្លះក៏គាត់មូលមកកន្លះនឹងបាទនេះចឹងឃើញគាត់ធ្វើចេះលឿនបងប្អូនបាទហ្នឹងហើយនេះគឺកន្លែងកាត់សក់បរោះបងប្អូនបាទគឺកន្លែងពូនពេជ្រហើយក៏មានបាញ់កវលមានអីបដូរពោះសក់អីផងដែរសម្រាប់អ្នកដែលនៅក្នុងខេត្តកំពង់ឆ្នាំងអីបងប្អូនបាទហ្នឹងហើយវីដេអូរបស់ខ្ញុំគឺប្រភេទចែកមែកនៃការបង្រៀនកាត់សក់បងប្អូនបាទហើយក៏សុំទោសដល់បងបងមេជាងផងដែរបើសិនជាបងប្អូនពេជ្រគាត់ធ្វើទៅមិនបានល្អត្រង់ណាមិនសមរម្យបងប្អូនបាទព្រោះពួកយើងនៅតែមានកម្រិតទេនៅស្រុកខ្មែរយើងបាទអញ្ចឹងយើងទាំងអស់គ្នាចូលរួមអភិវឌ្ឍខ្លួនទាំងអស់គ្នាដើម្បីឲ្យសង្គមគេទទួលស្គាល់ហើយបើចង់ឲ្យគេស្គាល់យើងគឺមានតែធ្វើវីដេអូទេបងប្អូនបាទហ្នឹងហើយហើយក៏យើងអាប់ដេតទៅណាបងប្អូនយើងរៀនបន្តទៀតរៀនរាល់ថ្ងៃទៅណាបងប្អូនបាទហ្នឹងមួយថ្ងៃយើងមើលតិចយូរទៅយើងបានច្រើនហើយហើយបើយើងជាងស្រាប់ទៀតយើងមើលហើយយើងធ្វើទៅគឺវាឡើងទឹកដៃណាដូចចាស់ពីដើមកថាពេលយើងចេះតិចទៅវាបែកហើយកាត់ស្អាតហើយហ្នឹងហើយអញ្ចឹងគឺអញ្ចឹងការរៀនបងប្អូនហើយរៀនហើយក៏យើងអនុវត្តអញ្ចឹងយើងឱកាសច្រើនអ្នកសម្រាប់ដែលជាងអាជីពស្រាប់អញ្ចឹងគាត់រៀននៅស្ទើគឺយើងមើលទៅហើយយើងមើលចំណុចណាល្អក៏យើងហ្នឹងហើយយើងចាប់យកខ្ញុំសង្កេតឃើញថាខ្មែរយើងឥឡូវហាងកាត់សក់ស្អាតបងប្អូនបាទតាមជាយមិនថាជនបទអីទេបាទតាមក្រុងក៏ហាងទំនើបច្រើនបងប្អូនបាទគ្រប់ខេត្តទាំងអស់ឃើញថាតុបតែងបានស្អាតបាទបងប្អូនបាទស្រឡាញ់ពេញចិត្តបងប្អូនបាទជួយ share វីដេអូម្នាក់មួយផងបាទ
ហ្នឹងហើយដែលបីជាកម្លាំងចិត្តដល់ខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីចែកជូនបងប្អូនទស្សនាបន្តទៀតបងប្អូនបាទជួយ Subscribe និង Follow Page Like Page ហើយនឹងបេះដូងក្នុង TikTok ផងដែរបងប្អូនបាទមិនថាយើងធ្វើអ្វីទេបងប្អូនបាទគឺយើងត្រូវតែមានការចិត្តចង់ប្រិតប្រៀងមកដាក់អារម្មណ៍ក្នុងការងារណាបងប្អូនស្រឡាញ់ការងារអញ្ចឹងទៅផលិតផលនឹងបានល្អជាងស្រុកខ្មែរយើងគឺកាត់សក់ស្អាតស្អាតដូចគ្នាទេបងប្អូនមិនលើសគ្នាទេគាត់ថាអ្នកបត់ពិសោធន៍ច្រើនជាងទៅគឺគាត់បានស្គាល់កលុកកលាក់ច្រើនណាបងប្អូនបាទហ្នឹងហើយតាមពិតទៅបើសិនជាយើងមានការចិត្តចង់ប្រិតប្រៀងដាក់អារម្មណ៍ក្នុងការងារយើងស្រឡាញ់ការងារគឺធ្វើបានល្អមិនចាញ់គ្នាប្រមាណទេបងប្អូនបាទហ្នឹងហើយតាមបត់ពិសោធន៍គាត់អញ្ចឹងណាបងប្អូនសម្រាប់អាជីពកាត់សក់នេះដែរបងប្អូនបាទគឺងាយម្យ៉ាងដែរបងប្អូនយើងរៀនគឺយើងចំណាយពេលតិចបងប្អូនបាទមិនជាយូរអីម៉ានទេគឺរៀនតែបន្តិចចេះហើយកាត់សក់វាងាយងាយដែរតែប៉ុណ្្នឹងបាទហើយក៏ការដែលពេលយើងបើកហាងបើកអីក៏វាមិនសូវជាចំណាយថវិកាច្រើនដែរបើសិនជាយើងអត់ក៏យើងអាចទិញត្រឹមតែកៅអីមួយឬក៏សម្ភារៈកាត់សក់តែមួយឈុតក៏យើងអាចបើកតូបបើកអីតិចតួចនៅផ្ទះយូរយូរទៅយើងសំបានយើងក៏ឆ្លៀតធ្វើម្ដងតិចម្ដងតិចទៅយូរយូរទៅវាបានរីកធំរីកចម្រើនដូចគ្នាបងប្អូនបាទហ្នឹងហើយចឹងអាជីពកាត់សក់នេះគឺយើងនៅតែផ្ទះបងប្អូនគេយកលុយមកឲ្យបាទសំខាន់បើយើងកាត់ស្អាតទៀតខ្វះទេម៉ូយចឹងកាត់សក់នេះតែយូរយូរទៅវាឡើងហើយបងប្អូនបាទយើងរៀនយើងធ្វើជាប្រចាំហើយយើងខំសិក្សាស្រាវជ្រាវជាពិសេសយើងមើលវីដេអូគេបានច្រើនចឹងណាបងប្អូនមានស្រុកខ្មែរមានបរទេសអីចឹងណាបងប្អូនបាទលើហើយហើយបាទក្មេងប្រុសនេះពិតជាស្អាតសមមែនទែននឹងគាត់បងប្អូនបាទនេះលេខទំនាក់ទំនងហាងខ្ញុំបាទផ្ទាល់បងប្អូនបាទអរគុណច្រើនដែលបានទស្សនាវីដេអូនេះតចប់